សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានលើមកផែនដីនេះឲ្យទូបង្គំទាំងអស់គ្នាបានចាយទូបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវសូមប្រទានឲ្យទូបង្គំដល់គ្នាបានធ្វើជាអ្នកបម្រើព្រះអង្គផងអាមែនអាមែនឈប់អូនេះໃສ່កម្មម្នាក់ទៀតទេអាយចូលចូលចូល2 4 6 8នេះទាំងអាលិទាំងអាលិន5000ទៅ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 យកនោះទៅយកពីអាណៃទៅទៅណែណែអត់ទេ